Rệp Súខ្ញុំអានព័ត៌មានពីកាសែតខ្មែរឈ្មោះភ្នំពេញប៉ុស្តិ៍កម្ពុជានឹងចិនចុះហត្ថលេខាលើឯកសារកិច្ចសហប្រតិបត្តិការចំនួន19គាំទ្រគម្រោងអភិវឌ្ឍន៍មន្ត្រីជាន់ខ្ពស់និងពាណិជ្ជកម្មកម្ពុជាចិនកាលពីម្សិលមិញបានចុះហត្ថលេខាលើឯកសារកិច្ចសហប្រតិបត្តិការសរុបចំនួន19ដែលភាគច្រើនជាគម្រោងដែលគាំទ្រដល់ការអភិវឌ្ឍវិស័យហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជារួមមានផ្លូវថ្នល់កំពង់ផែបណ្ដាញអគ្គិសនីការបង្ហោះផ្កាយរណបនិងគម្រោងកសាងអាកាសយានដ្ឋានថ្មីនៅភ្នំពេញជាដើមពិធីចុះហត្ថលេខានេះបានធ្វើឡើងក្នុងអំឡុងពេលទស្សនកិច្ចផ្លូវរដ្ឋរយៈពេល2ថ្ងៃរបស់លោកនាយករដ្ឋមន្ត្រីចិនលីកេងឈៀងនៅកម្ពុជានិងបន្ទាប់ពីការបញ្ចប់កិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងលើកទី2នៅកម្ពុជានឹងត្រូវបានធ្វើឡើងក្រោមអធិបតីភាពរបស់នាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរគឺលោកហ៊ុនសែននិងលោកលីកេឈៀងនៅក្នុងពិធីចុះហត្ថលេខាដ៏ប្រញាប់ប្រញាល់ដែលមានរយៈពេលមិនដល់10នាទីផងនោះឯកសារទាំង19ដែលរួមមានកិច្ចព្រមព្រៀងចំនួន9អនុស្សរណៈនៃការយោគយល់ចំនួន7លិខិតបដូរសារចំនួន2និងកិច្ចសន្យាចំនួន1នោះត្រូវបានចុះហត្ថលេខាដោយតំណាងផ្សេងៗមកពីរដ្ឋាភិបាលរបស់ប្រទេសទាំងពីរនិងមេដឹកនាំពាណិជ្ជកម្មសំខាន់មិនមានសំណួរត្រូវបានឆ្លើយដោយមន្ត្រីទាំងនោះទេហើយព័ត៌មានអំពីកិច្ចព្រមព្រៀងសំខាន់ដែលទំនងជានឹងមានឥទ្ធិពលខ្លាំងលើការអភិវឌ្ឍរបស់ប្រទេសកម្ពុជានៅពេលអនាគតអាចរកបានតិចតួចប៉ុណ្ណោះឯកសារកិច្ចសហប្រតិបត្តិការទាំងនោះត្រូវបានចុះហត្ថលេខាដោយរដ្ឋមន្ត្រីនៃក្រសួងកសិកម្មក្រសួងសុខាភិបាលក្រសួងឧស្សាហកម្មក្រសួងសាធារណការក្រសួងការងារក្រសួងសេដ្ឋកិច្ចនិងក្រសួងពាណិជ្ជកម្មរបស់កម្ពុជាព្រមទាំងសេដ្ឋកិច្ចចំនួនសំខាន់ដូចជាលោកកឹតម៉េងមកពីក្រុមហ៊ុន Royal Group លោកស្រីលឹមឈៀវហូមកពីក្រុមហ៊ុន Atwood Investment Group និងលោកពងខៀសែមកពីក្រុមហ៊ុន Overseas Cambodian Investment Corporation ក្នុងចំណោមឯកសារទាំង19នេះមានកិច្ចព្រមព្រៀងសម្បទានដើម្បីសាងសង់ផ្លូវល្បឿនលឿនក្នុងភ្នំពេញខេត្តព្រះសីហនុដែលជាគម្រោងត្រូវបានរងចាំរយៈពេលយូរមកហើយនោះកិច្ចព្រមព្រៀងក្របខ័ណ្ឌស្ដីពីកិច្ចសហប្រតិបត្តិការហេរញ្ញប្បទានសម្រាប់គម្រោងអាកាសយានដ្ឋានភ្នំពេញថ្មីនិងកិច្ចព្រមព្រៀងក្របខ័ណ្ឌស្ដីពីគម្រោងបាញ់បង្ហោះផ្កាយរណបដែលចូលមួយផ្លូវល្បឿនក្រុងភ្នំពេញខេត្តព្រះសីហនុកិច្ចព្រមព្រៀងផ្លូវល្បឿនទៅកាន់ក្រុងព្រះសីហនុត្រូវបានចុះហត្ថលេខាដោយលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនដែលកំពុងធ្វើការងារលើគម្រោងនេះអស់រយៈពេលជាច្រើនឆ្នាំលោកមិនអាចតាក់ទងសុំការអត្ថាធិប្បាយបានទេកាលពីម្សិលមិញសេចក្តីចម្លងនៃកិច្ចព្រមព្រៀងសម្បទានដើម្បីសាងសង់ផ្លូវល្បឿនលឿនក្រុងភ្នំពេញខេត្តព្រះសីហនុដែលភ្នំពេញប៉ុស្តិ៍ទទួលបានឲ្យដឹងថាគម្រោងនេះអាចចំណាយទឹកប្រាក់រហូតដល់ 1.8 លានដុល្លារនិងត្រូវការពេលវេលារហូតដល់4ឆ្នាំក្នុងការសាងសង់ក្រុមហ៊ុន China Communications Construction CO របស់ប្រទេសចិននឹងទទួលខុសត្រូវលើការចំណាយដែលទាក់ទងនឹងគម្រោងនេះហើយនឹងប្រមូលថ្លៃឆ្លងផ្លូវពីអ្នកដំណើរដែលបើកបរលើផ្លូវនេះសម្រាប់ប៉ះប៉ូវការវិនិយោគរបស់ខ្លួនវិញលោកវ៉ាស៊ីមសូរីយ៉ាអ្នកនាំពាក្យរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងកាលពីថ្ងៃម្សិលមិញថាផ្លូវល្បឿនលឿននេះនឹងទំនងជាប៉ះពាល់ដល់លំនៅឋាននិងដីរបស់ប្រជាជនប៉ុន្តែលោកបានថ្លែងថាវានឹងអាស្រ័យលើក្រុមហ៊ុន
ដោយមានជំនួយពីក្រសួងដើម្បីផ្ដល់ប្រាក់សំណងសមស្របដល់ប្រជាជនទាំងនោះលោកបានមានប្រសាសន៍ថាក្រុមហ៊ុននឹងផ្ដល់ដំណោះស្រាយសមរម្យហើយក្នុងនាមជាក្រសួងយើងនឹងទទួលបន្ទុកក្នុងការងារជួយសម្រួលលោកបន្ថែមថាគម្រោងនេះអាចចាប់ផ្ដើមការសាងសង់នៅក្នុងរយៈពេល6 ខែក្រោយទាក់ទងនឹងព្រលានយន្តហោះកិច្ចព្រមព្រៀងក្របខ័ណ្ឌស្ដីពីកិច្ចសហប្រតិបត្តិការហិរញ្ញប្បទានសម្រាប់គម្រោងអាកាសយានដ្ឋានភ្នំពេញថ្មីនេះត្រូវបានចុះហត្ថលេខាដោយធនាគារ China Investment Bank របស់រដ្ឋចិននិងលោកពងខៀសែដែលជាប្រធានក្រុមហ៊ុន Overseas Cambodian Investment Corporation ជំនួយការម្នាក់របស់ពងខៀសែកាលពីម្សិលមិញបានថ្លែងថាគម្រោងនេះនឹងត្រូវការទំហំដីពី15ទៅ1800ហិកតាហើយនឹងចាប់ផ្ដើមសាងសង់នៅពេលណាមួយក្នុងរយៈពេល3 ឆ្នាំក្រោយប៉ុន្តែជំនួយការរូបនេះបានបដិសេធផ្ដល់ព័ត៌មានលម្អិតអំពីកិច្ចព្រមព្រៀងហិរញ្ញប្បទាននេះលោកស៊ិនច័ន្ទសេរីវុធា អ្នកនាំពាក្យរដ្ឋលេខាធិការដ្ឋានអាកាសយានអាកាសចរស៊ីវិលបានថ្លែងកាលពីម្សិលមិញថាកិច្ចព្រមព្រៀងនេះនឹងជួយឲ្យសម្រេចបានផែនការរបស់រដ្ឋាភិបាលក្នុងការមានព្រលានយន្តហោះថ្មីនៅឆ្នាំ2025នៅពេលសួរព័ត៌មានលម្អិតដូចជាទីតាំងសម្រាប់ការសាងសង់ព្រលានយន្តហោះថ្មីនេះអ្នកនាំពាក្យរូបនេះបានថ្លែងថាក្រុមហ៊ុន OCIC នឹងទទួលបន្ទុកក្នុងការស្នើឡើងពីទីតាំងហើយរដ្ឋាភិបាលគ្រាន់តែអនុម័តលើផែនការបញ្ចប់ប៉ុណ្ណោះទាក់ទងនឹងការផ្កាយរណបដែលជួលោកគិតមេងប្រធានក្រុមហ៊ុនពហុផលិតផល Royal Group បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយជាមួយប្រធានក្រុម China Great Wall Industry Corporation ដើម្បីសាងសង់ផ្កាយរណបទូរគមនាគមន៍ដំបូងរបស់ប្រទេសកម្ពុជាក្រុមហ៊ុនបុតសម្ព័ន្ធមួយរបស់ក្រុមហ៊ុន Royal Group ត្រូវបានផ្ដល់សម្បទានក្នុងការសាងសង់ផ្កាយរណបដំបូងរបស់កម្ពុជានេះតាំងពីឆ្នាំ2011មកម្លេះប៉ុន្តែផែនការនេះមិនដែលទទួលបានផ្លែផ្កានោះឡើយកិច្ចព្រមព្រៀងក្របខ័ណ្ឌផ្កាយរណបនេះនឹងជាផ្កាយរណបដំបូងរបស់កម្ពុជាក្រុមហ៊ុនចិនកាលពីមុនបានជួយដល់ប្រទេសឡាវឲ្យដំណើរការផ្កាយរណបលើកដំបូងរបស់ខ្លួនផងដែរកាលពីឆ្នាំ2015កិច្ចព្រមព្រៀងផ្សេងទៀតដែលបានចុះហត្ថលេខាកាលពីម្សិលមិញក៏រួមមានកិច្ចព្រមព្រៀងស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងបច្ចេកទេសកិច្ចព្រមព្រៀងស្ដីពីការអនុវត្តគម្រោងការបង្កើតមជ្ឈមណ្ឌលបង្កាត់និងអភិវឌ្ឍនិងអភិរក្សពូជឈើមានតម្លៃនៅកម្ពុជានិងអនុសារណៈនៃការយោគយល់គ្នាហៅកាត់ថា MOU ពីស្ដីពីពាណិជ្ជកម្មអង្គរនិងការស្រាវជ្រាវដំណាំស្រូវចំពោះព័ត៌មានលម្អិតស្ដីពីកិច្ចព្រមព្រៀងនិងអនុសារណៈនៃការយោគយល់ទាំងនេះមិនត្រូវបានផ្ដល់ឲ្យនោះទេបាទអរគុណច្រើនបាទជំរាប